សូមលំអោនកាយវិចារនិងចិត្តសូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជម្រាបសួរបងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីច្បាប់សិទ្ធិមនុស្សកម្ពុជាដែលការផ្សាយនេះពួកយើងតែងធ្វើនៅម៉ោង11រហូតដល់ម៉ោង12ពួកយើងមានពេលជាមួយគ្នាមួយម៉ោងក្នុងការធ្វើហើយនឹងនៅក្នុងថ្ងៃនេះក៏ពួកយើងនឹងជជែកគ្នាអំពីមាត្រា45នៃឯកសាររដ្ឋធម្មនុញ្ញដែលត្រូវបានដាក់ចូលទៅក្នុងច្បាប់សិទ្ធិមនុស្សកម្ពុជាបងប្អូនច្បាប់សិទ្ធិមនុស្សកម្ពុជាមានប្រភពមកពី3សំខាន់ទី1គឺការដកស្រង់ចេញមកពីច្បាប់រដ្ឋធម្មនុញ្ញចា៎នឹងទី1ហើយទី2គឺជាការដកស្រង់ចេញមកពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលា1991ហើយទី3គឺច្បាប់សិទ្ធិមនុស្សកម្ពុជាគឺជាឯកសារមួយដែលបានចងក្រងនៅកតិកាសញ្ញានិងអនុសញ្ញានេះពាក់ព័ន្ធនឹងអ្វីដែររដ្ឋាភិបាលបានចុះសច្ចាប័នថាយកមកអនុវត្តក្នុងនោះគឺមានច្រើនណាបងប្អូនមានច្រើនទាំងអនុសញ្ញានិងកតិកាសញ្ញាអញ្ចឹងពួកយើងនឹងបកស្រាយដល់តែជាយុទ្ធសាស្ត្រសូមឲ្យបងប្អូនដែលចង់បានឯកសារច្បាប់សិទ្ធិមនុស្សកម្ពុជាបងប្អូនអាចប្រើវិធីសាស្ត្រមួយគឺការទៅសុំនៅអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាគឺ UNOHCHR ពីព្រោះស្ថាប័ននេះហើយគឺជាស្ថាប័នដែលពួកគេគឺផ្ដោតទៅលើការអប់រំផ្សព្វផ្សាយបណ្ដោះបណ្ដាលអំពីច្បាប់សិទ្ធិមនុស្សព្រោះស្ថាប័ននេះហើយគឺជាស្ថាប័នដែលត្រួតពិនិត្យតាមដានទៅលើការអនុវត្តច្បាប់សិទ្ធិមនុស្សនៅកម្ពុជានិងនីតិរដ្ឋខ្មែរព្រោះវាមានទំនាក់ទំនងគ្នាចង់ឲ្យមានការគោរពសិទ្ធិមនុស្សគឺលុះត្រាតែខ្មែរជាប្រទេសដែលមាននីតិរដ្ឋចង់ឲ្យបញ្ចប់នៅការរំលោភសិទ្ធិមនុស្សនិងធានាមិនឲ្យមានការវិលត្រឡប់មកវិញលុះត្រាតែខ្មែរគឺជាប្រទេសដែលឯករាជ្យគឺប្រព័ន្ធដឹកនាំនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការឯករាជ្យអញ្ចឹងនៅក្នុងជាយុទ្ធសាស្ត្រថាដើម្បីឲ្យបងប្អូនអាចបានទាំងឯកសារច្បាប់សិទ្ធិមនុស្សកម្ពុជាដោយឥតគិតថ្លៃហើយនឹងអាចទទួលបាននៅឯកសារនឹងយកមករៀនគឺបងប្អូនអាចនៅក្នុងការទៅសុំនៅឧត្តមស្នងការគឺគោះទ្វារនៅស្ថាប័ននេះនៅទីក្រុងភ្នំពេញផ្លូវ271ក្បែរស្ពានច្បារអំពៅយុទ្ធសាស្ត្រនេះគឺមិនត្រឹមតែជាយុទ្ធសាស្ត្រដែលពួកយើងចង់បានសិភៅអាចបានសិភៅទេនៅលោកអ៊ំចឹកសេងបងយ៉នណាវី
លោកអ៊ំថឹបយួនថឹបយួនអ្នកមីងនុតជឿនបងអើបងអូនជនភាសាលោកពូធំស៊ូឯករាជបងសុគងលោកអ៊ំសូនីបងសិតសិតនឹងបងអឹងស៊ីណែលោកពូសារិនគឺវាជាយុទ្ធសាស្ត្រដែលធ្វើយើងគឺបានកុសទ្វារនៅស្ថាប័នដែលជាស្ថាប័នទទួលខុសត្រូវទៅលើបញ្ហាសិទ្ធិមនុស្សហើយបើយើងអាចថែរក្សាស្ថាប័ននេះឲ្យនៅដើរតួនាទីបាននោះនឹងជារឿងដែលជួយខ្មែរបានតែបើស្ថាប័នហ្នឹងគឺគេដកចេញពីកម្ពុជាហើយនោះគឺយើងពិបាកនៅក្នុងការហៅពួកគេមកណាស់អញ្ចឹងតួនពួកគេកំពុងតែមានវត្តមាននៅកម្ពុជាសូមបងប្អូនជនរួមភាសារៀនប្រើប្រាស់ស្ថាប័ននេះដើម្បីជាប្រយោជន៍ដល់ជាតិអាចទេបងប្អូនមកដល់ការិយាល័យឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សមួយខែម្ដងឬក៏បើអាចមកផ្ទាល់2ខែម្ដងហើយខែផ្សេងផ្សេងគឺអាចបន្តផ្ញើសារដើម្បីឲ្យពួកគេបានដឹងថាពួកយើងគឺគោះទ្វារពួកគេហើយពួកយើងតាមដានព្រោះរឿងហ្នឹងសំខាន់តែយើងអត់តាមដានទេយើងគ្រាន់តែគោះទ្វារមួយខែហើយស្រាប់តែមួយឆ្នាំក្រោយមកបានយើងតាមដាននោះមិនមែនជាយុទ្ធសាស្ត្រដែលអាចជួយជាទេអញ្ចឹងនេះជាចំណែកមួយថាចង់រក្សានៅយន្តការសិទ្ធិមនុស្សនៅកម្ពុជាជាពិសេសគឺការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សសូមទៅរកពួកគេសូមដាក់លិខិតថ្លែងអំណរគុណនិងសូមឯកសារពីពួកគេសូមឲ្យពួកគេបើកជាវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងឬក៏វគ្គបណ្ដុះបណ្ដាលច្បាប់សិទ្ធិមនុស្សឬក៏វគ្គបណ្ដុះបណ្ដាលទាក់ទងនឹងរបៀបនៃការប្តឹងព្រោះគេមានជាអង្គការសង្គមស៊ីវិលដែលពួកគេបានផ្ដល់ជំនួយឲ្យធ្វើរឿងហ្នឹងហើយទី2ជាចំណុចថាអាចបានឯកសារច្បាប់សិទ្ធិមនុស្សយកមកអានបានគឺបងប្អូនអាចទាញយកពីតំណភ្ជាប់ដែលពួកខ្ញុំបានដាក់នៅក្នុងវីដេអូនេះផ្ទាល់ពួកខ្ញុំបានដាក់ឯកសារនេះព្រោះដឹងថាក្នុងករណីបងប្អូនណានៅឆ្ងាយហើយពិបាកក្នុងការយកឯកសារនេះជាតំណភ្ជាប់ដែលបងប្អូនអាចនេះគឺជាតំណភ្ជាប់ដែលបងប្អូនចុចហើយអាចទទួលបាននៅឯកសារច្បាប់សិទ្ធិមនុស្សកម្ពុជាទាំងអស់គឺមាន400ទំព័រជាងបងប្អូនអាចចុច print ប្រើដោយខ្លួនឯងបានហើយអញ្ចឹងនេះជាតំណភ្ជាប់ហើយក្រៅពីនឹងខ្ញុំក៏បានដាក់តំណភ្ជាប់ឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះជាឯកសារដែលជាមូលដ្ឋានគ្រឹះដល់ជាខ្មែរហើយក៏ជាមូលដ្ឋានគ្រឹះនៃឯករាជ្យមូលដ្ឋានគ្រឹះនៃនីតិរដ្ឋប្រជាធិបតេយ្យអញ្ចឹងពួកខ្ញុំបានដាក់នៅឯកសារហ្នឹងភ្ជាប់មកជាមួយតែចំឡងចេញពីច្បាប់ដើមគឺពី website របស់អង្គការសហប្រជាជាតិចាអញ្ចឹងបងប្អូននេះគឺជាឯកសារដែលបងប្អូនអាចយក print ខ្លួនឯងបានតែបងប្អូនជាសកម្មភាពយុទ្ធសាស្ត្រសូមទៅរកឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជា UNOCHR នៅក្នុងថ្ងៃនេះពួកយើងក៏នឹងបន្តជជែកនៅក្នុងចំណុច1នៃឯកសាររចាប់សិទ្ធិមនុស្សប៉ុន្តែត្រូវស្រង់យកចេញមកពីមាត្រា45នៃឯកសារ
រដ្ឋធម្មនុញ្ញដែលនេះគឺជាមាត្រា45ពួកខ្ញុំបានបកស្រាយមួយថ្ងៃដែរមាត្រា45នេះគឺនិយាយអំពីសិទ្ធហៅថាសិទ្ធស្ត្រីចា៎ជួយខ្ញុំសូមធ្វើការអានដើម្បីបានបន្តក្នុងការបកស្រាយមាត្រា45ការរើសអើងគ្រប់ប្រភេទប្រឆាំងនឹងស្ត្រីភេទត្រូវបំបត្តិចោលការធ្វើអាជីវកម្មឬការងាររបស់ស្ត្រីត្រូវហាមឃាត់បុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាក្នុងគ្រប់វិស័យទាំងអស់ជាពិសេសក្នុងអាពាហ៍ពិពាហ៍និងគ្រួសារអាពាហ៍ពិពាហ៍ត្រូវធ្វើតាមលក្ខខណ្ឌដែលមានចែងក្នុងច្បាប់និងតាមគោលការណ៍ស្ម័គ្រចិត្តប្តីមួយប្រពន្ធមួយពួកយើងបានបញ្ជាក់អំពីអ្វីទៅហៅថាការរើសអើងតាមន័យច្បាប់ថ្ងៃនេះគឺនឹងបន្តចូលនៅក្នុងចំណុចមួយគឺថាតើធ្វើបែបណាទើបអាចបញ្ចប់ឬក៏បញ្ឈប់នៅការរើសអើងគ្រប់ប្រភេទប្រឆាំងនឹងស្ត្រីភេទនេះបានរំលឹកអំពីអ្វីទៅចា៎អញ្ចឹងខ្ញុំសូមធ្វើការបញ្ជាក់ថាបើយើងនិយាយអំពីការរើសអើងតាមនៃខ្លឹមសារច្បាប់ខ្ញុំសូមបញ្ជាក់ម្ដងទៀតពាក្យថាការរើសអើងមានន័យថាជាសកម្មភាពទាំងឡាយដែលធ្វើប្រឆាំងនឹងច្បាប់ហៅថាការរើសអើងឧទាហរណ៍នៅក្នុងច្បាប់គឺអត់ឲ្យមានការប្រើអំពើហិង្សាទេអញ្ចឹងបើការមានការប្រើប្រាស់នៅអំពើហិង្សាឧទាហរណ៍ទៅលើស្ត្រីបណ្ដៃថាវាប្រឆាំងនឹងគោលការណ៍ច្បាប់អញ្ចឹងវាគឺជាការរើសអើងឧទាហរណ៍ការប្រមាថទៅលើថាស្ត្រីទៅលើកុមារឬក៏ទៅលើអ្នកស្រឡាញ់ភេទដូចគ្នាទៅលើអ្នកដែលកើតមានរោគអេដស៍ឡាអញ្ចឹងបានន័យថាសកម្មភាពនេះប្រឆាំងនឹងច្បាប់បើប្រឆាំងនឹងច្បាប់គឺហៅថាជាអំពើនៃការរើសអើងបើសិនជាត្រឹមតែបែបផ្ទាល់ខ្លួននោះគឺអត់ដល់ហៅថាការរើសអើងទេវាហៅត្រឹមតែការមាក់ងាយការមើលងាយប៉ុន្តែការរើសអើងមានន័យថាគឺបញ្ញត្តិច្បាប់បានកំណត់ឧទាហរណ៍ក្នុងឃ្លានេះតែម្ដងខ្ញុំសូមលើកឧទាហរណ៍ចំនួន4ដែលរឿងថាបញ្ញត្តិច្បាប់បានកំណត់ហើយតែធ្វើប្រឆាំងនឹងច្បាប់គឺនោះហើយហៅថាការរើសអើងឧទាហរណ៍គេថាមិនអោយមានការរើសអើងទៅលើស្ត្រីភេទអានឹងមួយបាត់ទៅហើយបានន័យថាគេបានចែងអំពីច្បាប់តាក់ទងនឹងការគាំពៀថែរក្សាផ្ដល់តម្លៃដល់ស្ត្រីមិនអោយមានការរើសអើងមិនអោយមានការធ្វើទុកបុកម្នេញផ្នែករូបរាងកាយមិនឲ្យធ្វើការធ្វើទុកបុកម្នេញផ្នែកផ្លូវចិត្តឬក៏ដោយវិចាឧទាហរណ៍ថាគឺការរើសអើងទៅលើការធ្វើអាជីវកម្មរបស់ស្ត្រីនឹងក៏ហៅថាមិនឲ្យមានការរើសអើងដែលពោះក្នុងច្បាប់បានកំណត់បើតែម្ដងថាធ្វើយ៉ាងណាគឺអាជីវកម្មទៅលើសំដៅគឺការងារសម្រាប់ស្ត្រីវាមានភាពស្មើគ្នាជាមួយនឹងបុរសវាមិនមែនជាត្រូវទៅមើងងាយត្រូវទៅប្រមាថការងាររបស់ស្ត្រីទេឬក៏លើការងាររបស់ស្ត្រីទេហើយនឹងមួយទៀតឧទាហរណ៍ថាទៅលើវិស័យអាពាហ៍ពិពាហ៍នៅក្នុងក្រុមគ្រួសារអញ្ចឹងបានន័យថាក
ក្នុងច្បាប់បានចែងថាបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នានៅក្នុងគ្រប់វិស័យទាំងអស់ក្នុងនោះគឺរួមមានអាពាហ៍ពិពាហ៍និងការបង្កើតគ្រួសារអញ្ចឹងខ្ញុំគាត់តែចង់បញ្ជាក់ជូនថាពេលដែលយើងនិយាយអំពីការរើសអើងគឺជាសកម្មភាពគឺជាវិចារនឹងកាយទាំងឡាយនឹងចិត្តការប្រើប្រាស់ការសំដែងនៅផ្លូវចិត្តទាំងឡាយណាដែលវាប្រឆាំងជាមួយនឹងបញ្ញត្តិច្បាប់នោះហើយហៅថាការរើសអើងព្រោះមិនការរើសអើងយើងចេះថាការអីតែយើងទៀងទាត់មកជាមួយនឹងច្បាប់ទៅនោះហើយហៅថាការរើសអើងគឺច្បាប់បានកំណត់ដូច្នេះបានជាក្នុងច្បាប់ក៏បានចែងអំពីកតិកាក្នុងច្បាប់បានចែងថាមិនអោយមានការរើសអើងហើយគេនឹងបញ្ញត្តិតទៀតឧទាហរណ៍មិនអោយមានការរើសអើងទៅលើស្ត្រីគឺគ្មានច្បាប់ហៅថាទីតតែគេចែងបែបណាបែបណាមិនអោយមានការរើសអើងទៅលើស្ត្រីនេះគឺគាត់តែជាការរំលឹករឿងការរើសអើងហើយអ្វីដែលត្រូវជជែកនៅក្នុងថ្ងៃនេះនោះគឺតេតិនជាមួយនឹងដែលសំណួរសួរថាតើធ្វើបែបណាទើបអាចបញ្ចប់នៅការរើសអើងប្រឆាំងនឹងស្ត្រីឬក៏ការបញ្ចប់ការរើសអើងទៅនឹងស្ត្រីបងប្អូនខ្ញុំសូមបញ្ជាក់ដើម្បីឲ្យយល់ពាក្យការរើសអើងនឹងសិនណាទៅព្រោះខ្ញុំចាប់ពាក្យមិញហ្នឹងធ្វើខុសច្បាប់គឺការរើសអើងខុសច្បាប់រឿងអីខ្ញុំជុំបន្ថែមកន្លែងសុភាអញ្ចឹងណាពាក្យថាការរើសអើងខ្ញុំនិយាយពីគ្រឹះទៅណាគ្រឹះរបស់ការរើសអើងទី1ពាក្យថាការរើសអើងរើសអើងដោយសារតែពណ៌សម្បុរនេះឧទាហរណ៍មួយណាទីទៀតសុភានឹងអាននៅក្នុងសុភាកិច្ចពំរៀងខ្ញុំអត់អត់ទេណាអត់អត់ក៏អត់អីដែរណាក្នុងរដ្ឋធម្មនុញ្ញដូចជាបានសេនៅក្នុងចាត់តន្តនឹងចម្ពោះពលរដ្ឋដែលនិយាយអំពីការរើសអើងនឹងគឺនិយាយអំពីការរើសអើងដោយសារតែពណ៌សម្បុរណាពណ៌សម្បុរយល់ពាក្យពណ៌សម្បុរពោណសញ្ញកពោណអធនគិតសមួយចង្បសរូពេលអានអានសម្បុរមិនអានសម្បូររទេគឺខ្មែរណាអានសម្បុរការមិនឲ្យមានការរើសអើងចំពោះពណ៌សម្បុរកត់កត់ឲ្យអូនផងបងសៀបសែនរងអូនសុំអង្វនេះអង្វបងសៀបសែនរងបានទេបានអ្នកអូនសុំអង្វអញ្ចឹងការរើសអើងដោយសារពណ៌សម្បុរការរើសអើងដោយសារជាតិសាសអាបូន farmer ធម្មរយជាតិសាសជាតិតិណាជាតិហ្នឹងគឺរើសអើងដោយសារតែអ្នកហ្នឹងមានជាតិកំណើតណាអូអានេះចាមឯអានេះចិននេះអានេះយួននេះអានេះខ្មែរទេអេជាតិសាសណាអានេះសៀមទេសាសនាណាបានហ្មងគឺរើសអើងដោយសារតែសាសនាជាតិសាសហ្នឹងគឺជំនឿរើសអើងដោយសារជំនឿវាឯងជឿទៅលើគោក្របីមាន់ទាប្រវឹកជឿទៅលើម៉ែឪជឿទៅលើដូនតាវាមិនត្រឹមត្រូវទេវាខុសចេះចុះអាហ្នឹងហើយហៅថាការរើសអើងទីមួយគឺពណ៌សម្បុរទីពីរជាតិសាសឬក៏ជាតិផុនធុអាផុនធុណាគឺសំដៅទៅលើឈាមជ័រដែលដូចយើងនៅខ្មែរក្រមអញ្ចឹងយួនរើសអើងខ្មែរក្រមឬក៏ខ្មែរលើយើងនៅខ្មែរលើអញ្ចឹងសៀមរើសអើងខ្មែរលើអញ្ចឹងទៅឬក៏យើងពេលយួននៅស្រុកខ្មែរយើងរើសអើងនឹងជាតិឈាមជ័រហ្នឹងវាគាត់ហ្នឹងយើងមើលមិនគួររើសអើងនេះប៉ុន្តែឈាមជ័រអូឯងកាត់កូនកាត់ជួនឯងកូនកាត់ចិនឯងកូនកាត់អញ្ចឹងទៅអាការរើសអើងនឹងថាឈាមជ័រឬក៏ជាតិផុនធុហ្នឹង
តែគេទៅស្អីថាមិនឲ្យមានការរើសអើងមិនឲ្យរើសអើងទៅលើអីមិនឲ្យរើសអើងទៅលើសាសនាមិនឲ្យរើសអើងទៅលើអីទៅលើឋានៈទូនាទីបុណ្យស័ក្តិនេះម្នាក់នឹងជាមន្ត្រីហើយកុំទៅនិយាយមួយវាអើយអាមន្ត្រីស្រុកខ្មែរឧទាហរណ៍អញ្ចឹងអានេះរើសអើងហើយរើសអើងឋានៈទូនាទីអូអានេះគ្មានឋានៈទូនាទីក្នុងសង្គមនេះហើយកុំទៅមើលវាហើយកុំទៅរាប់អានវានឹងហើយរើសអើងពាក្យថារើសអើងគឺរើសអើងដោយសារទូនាទីបុណ្យស័ក្តិយុស័ក្តិឋានៈណាក្នុងសង្គមណាគេមិនឲ្យរើសអើងទៅលើអីគេមិនឲ្យរើសអើងដោយសារតែអ្នកនឹងមានផ្ទុកជំងឺឧទាហរណ៍ថាអានឹងផ្ទុកមេរោគអីទេកុំនៅក្បែរវានេះអានេះគឺមើលទៅមានជំងឺអឺ COVID ជំងឺអីចឹងទៅអានឹងគឺក្នុងច្បាប់ថាមិនឲ្យរើសអើងទៅលើអាចឹងចឹងណាបងជេនសុកណាបងយ៉ននៅវិបងពេជ្រកាណាបងហ្វាមើលថាបុយជន់រួមភាសាមានរោទេផកមិនឲ្យរើសអើងទៅលើអីមិនឲ្យរើសអើងអានេះគឺពុកមាត់សមីមសមុំណាអត់សម្លៀកបំពាក់មិនសមជាមនុស្សសោះអើយខោមខោអាវអាវស្បែកជើងក៏គ្មានពាក់ក្បាលក៏គ្មានសក់អីយ៉ាងទីដើមឬក៏អូម្នាក់នឹងស្អាតណាស់ប៉ុន្តែកុំនៅក្បែរអូយមិនបាច់ទៅទីគេជាតួកុនគេជាតួក៏ល្អអីអាហ្នឹងហើយការរើសអើងបងអតិតិចចាប់ជាប់ហើយនៅបើចាប់ជាប់ហើយមានច្រើនទៀតណាប៉ុន្តែខ្ញុំក៏បញ្យល់ថាវាថាការរើសអើងគឺគេមិនឲ្យរើសអើងដោយសារតែពណ៌សម្បុរដោយសារតែជាតិពន្ធុឬក៏ជាតិសាសដោយសារជាជំនឿសាសនាដោយសារតែឋានៈទូនាទីបុណ្យស័ក្តិដោយសារតែមុខរបរដោយសារតែអ្នកដឹងរងស៊ីរបបរបររងស៊ីផ្លូវភេទអញ្ចឹងណាអូលេងអូអានឹងគឺជាអ្នករើសអេតចាយអញ្ចឹងមុខរបរកុំឲ្យរើសអើងនេះឬក៏នឹងនេការនយោបាយអូរពូធឹបយន្តនឹងបាក់កខគោខងងទេអូស្រននឹងបាក់ចោឆោជោឆោញោទេកុំអញ្ចឹងមើលមានឯសភីហ៎មេត្រា31ហ៎ណាគ្រឹះគ្រឹះទេចុះសូមឲ្យបងប្អូនមើលមេត្រា31ទេចុះណាឥឡូវសូមសភីអានហើយហ៎ហ៎ចាំមកផ្លែតចង្ងូទេវាមានពុះសាផ្លែឈិនចូលបងប្អូននឹងការនិយាយថាគុំគុំទៀនសភីបងដឹងហើយប៉ុន្តែចង់ឲ្យបងពយល់ឲ្យចប់ហើយចាំអានផ្ោះតាំងឲ្យបងប្អូនមើលទៀតណាណាជួនកាលបងប្អូនមើល10ដងតែមិនដឹងថាហ្នឹងគេថាការរើសអើងការរើសអើងសំដៅទៅលើអីគឺការរើសអើងហ្នឹងគឺសំដៅទៅលើនៅអ្វីដែលបានរៀបរាប់ខាងដើមមានច្រើនយ៉ាងហ្នឹងទៀតក៏ប៉ុន្តែពេលដែលពាក្យការរើសអើងនេះបានសរសេរក្នុងច្បាប់ការរើសអើងនេះមិនមែនការរើសអើងឧទាហរណ៍ទេណាបងប្អូនពីថ្ងៃហ្នឹងគឺខ្ញុំត្រូវពាក្យហ្នឹងត្រូវច្រើនណាពីថ្ងៃហ្នឹងពីថ្ងៃហ្នឹងខ្ញុំត្រូវខ្ញុំត្រូវមិនមែនចេតនាគាត់អីស្ដីឲ្យខ្ញុំអីទេណាគាត់និយាយតែស្បោះត្រង់ហើយចេញមកអំពីទឹកចិត្តគាត់ចេញមកអំពីភ្នែករបស់គាត់គាត់ថាអូអត់មើលអាម្នាក់ហ្នឹងអាសមោមហ៎តាផុសតំបងឡាយបងប្អូនតំបងឡាយគឺគាត់អត់មើលគាត់ចង់មើលការផ្សាយទៀតតែឃើញមុខខ្ញុំអូអាហ្នឹងអាសមោមអាហ្នឹងមើលទៅបែកឆ្នាំហ្នឹងមិនដឹងនិយាយអីទេហើយមិនបាច់មើលទេអូសរំលងក្រោយមកឃើញទៀតអូសរំលងទៀតអូសរំលងរហូតណែការដែលបងប្អូនខាន់តែថាអញ្ចឹងអាហ្នឹងអត់តាន់ហៅការរើសអើងទេសុភាអាហ្នឹងគឺនៃភាសាខ្មែរគឺម៉ាក់ងាយមកបន្តពីមក
ស្រាក៏បន្តម៉ាក់ងោសាអៀយោម៉ាក់ងាយម៉ាក់ងាយពាក្យថារើសអើងនេះគឺវារំលោភច្បាប់ឧទាហរណ៍បងប្អូនហៅខ្ញុំអាសមុំអញ្ចឹងគឺបងប្អូនល្មើសច្បាប់ប៉ុន្តែវាអាស្រ័យលើខ្ញុំតែតើខ្ញុំយល់ថាខ្ញុំប្រតិកម្មទៅវិញឬអត់ទៅប៉ុណ្ណឹងទេតែបើខ្ញុំប្រតិកម្មទៅវិញវាកើតតែជាចំនួនពេលដែលគេយកទៅសើរឬគេសើរតាមច្បាប់ដែលអ្នកឯងជេរគេប្រមាថគេស្ដីបន្ទោសគេដោយសាររូបរាងកាយលក្ខណៈរបស់គេនៅពេលដែលមានចំនួនទៅទើបគេទាញទៅរោដោយច្បាប់ហើយតែរោដោយច្បាប់អាហ្នឹងវាចូលអីគេវាចូលពីបាត់ឬអើឃើញទៅប្រទេសខ្លះគេអត់បានមានច្បាប់ទេអត់មានច្បាប់ទេអញ្ចឹងគេរើសអើងបានមែនទេយល់ពាក្យរើសអើងប៉ុណ្្នឹងសិនទីទៀតសុភាជួយអានមេត្រាដូច31ណាប៉ុន្តែពេលដែលសុភាអានមេត្រា31ហើយអ្វីដែលក្នុងមេត្រាដែលយើងកំពុងស្ាយមេត្រា45គឺនិយាយអំពីការរើសអើងចំពោះស្ត្រីភេទនិងកុមារីណែអាហ្នឹងរើសអើងឧទាហរណ៍ពាក្យថារើសអើងស្ត្រីកុំឲ្យធ្វើការងារឲ្យមើលតែកូនបកកើតតែកូនបានហើយនឹងហើយហៅថាការរើសអើងច្បាប់ហាមហាមមិនឲ្យមើងងាយស្ត្រីមិនឲ្យរកការងារធ្វើទេស្ត្រីអាចធ្វើការងារក្រៅផ្ទះបានស្ត្រីអាចប្រកបមុខរបរណាដែលស្ត្រីយល់ថាខ្លួនអាចធ្វើបានគាត់អាចបើកឡានបានគាត់គួរតែបើកបានគាត់រត់ម៉ូតូឌុបម៉ូតូកង់3បានគាត់គួរតែបើកម៉ូតូកង់3គាត់អាចធ្វើនាយករដ្ឋមន្ត្រីគាត់ធ្វើចង្វាយខេត្តចង្វាយស្រុកបានគាត់គួរតែបានអានឹងហៅថាច្បាប់នឹងបានចែងថាមិនអោយរើសអើងស្ត្រីទេណាហ្នឹងរឿងមុខរបរឧទាហរណ៍មិនអោយរើសអើងត្រង់ថាអីមិនអោយរើសអើងត្រង់ថាឃើញស្ត្រីឃើញកុមារីដើរមកគៀកចាប់ដើមដេញគាត់ចេញថាទេកន្លែងនេះគឺមិនស្វាគមន៍មនុស្សស្រីទេកន្លែងនេះស្វាគមន៍តែមនុស្សប្រុសខាងនេះការឲ្យតែមនុស្សស្រីឲ្យតែមនុស្សប្រុសចូលមិនអោយមនុស្សស្រីចូលទេការដែលរើសអើងដោយក្នុងស្ថានភាពនៃការមិនអោយចូលរួមសកម្មភាពអីមួយមិនមែនតែការងារមុខរបរទេប៉ុន្តែសកម្មភាពអីមួយក៏ច្បាប់បានហាមដែរថាអ្នកឯងគ្មានសិទ្ធិហាមប្រាមស្ត្រីអញ្ចឹងទេមិនអោយរើសអើងអញ្ចឹងទេអោយរើសអើងអីរើសអើងការស្លៀកពាក់មនុស្សប្រុសចង់ស្លៀកពាក់អីក៏បានចង់សាក់ចាក់សាក់ចាក់អីក៏បានធ្វើអីក៏បានដល់ពេលមនុស្សស្រីហូអត់ទេមនុស្សស្រីត្រូវស្លៀកពាក់ចេះស្លៀកពាក់ខុសនឹងមិនអោយចូលក្នុងសង្គមគេទេមនុស្សស្រីមិនអោយចាក់សាក់មិនអោយចេះមិនអោយស្លៀកពាក់ខ្លីអានឹងអ្នកឯងហាមគេចឹងស្មើនឹងអ្នកឯងរើសអើងស្ត្រីអ្នកឯងមានសិទ្ធិពាក់អាវស្លៀកខោតាមចំណងចំណូលចិត្តអ្នកហេតុអ្វីស្ត្រីស្លៀកពាក់មិនបានអញ្ចឹងពាក្យថាមិនអោយមានការរើសអើងស្ត្រីគឺសំដៅទៅលើបងប្អូនអាចទៅអានច្បាប់មួយឈ្មោះថាច្បាប់ការបញ្ឈប់ការរើសអើងគ្រប់រូបភាពទាំងអស់ចំពោះស្ត្រីនិងកុមារីភាសាអង់គ្លេសគឺ CEDAW តែមើលច្បាប់ហ្នឹងទៅគេមានបកប្រែជាភាសាខ្មែរណាចាំមើលទៅទៀតយើងនឹងរកឲ្យបងប្អូនមើលបងប្អូនស្ត្រីទាំងឡាយបើអ្នកពិតជាចង់ការពារស្ត្រីមែនសូមឲ្យស្ត្រីទាំងឡាយរៀនច្បាប់នេះបងប្អូនបរោះឪពុកតាប្អូនប្រុសក្មួយប្រុសទាំងឡាយបើមានម្ដាយមានយាយមានម្ដាយមីងមានប្អូនស្រីកូនស្រីឬក៏បរោះទាំងឡាយដែលមានប្រពន្ធមានសង្សារបើអ្នកពិតជាគោរពរាប់អានស្ត្រីចង់ការពារស្ត្រីភេទអ្នកឆ្លាញ់ប្រពន្ធអ្នកឆ្លាញ់គ្រួសារដែលយាយអ្នកម្ដាយអ្នកក
ូនស្រីរបស់អ្នកចៅស្រីរបស់អ្នកក្មួយស្រីរបស់អ្នកម្ដាយមីងម្ដាយធំរបស់អ្នកសូមអ្នកប្រឹងប្រែងរៀនច្បាប់នេះដែរព្រោះមិនមែនមនុស្សស្រីអាចការពារខ្លួនឯងបានហើយយើងមិនអាចចូលរួមជួយការពារគាត់ទេព្រោះយើងជាសមាជិករបស់គាត់ចឹងស្រីប្រឹងរៀនច្បាប់ស៊ីដនេះឯយើងជាបរិសុទ្ធដែលគោរពគ្រប់គ្រងដៃប្រពន្ធកូនស្រីក្មួយស្រីសាច់ញាតិជាស្រីរបស់ខ្លួនមិត្តរួមការងារមិត្តរួមថ្នាក់ដែលជាស្រីរបស់ខ្លួនពួកយើងក៏អាចចូលរួមជួយគាត់ដែរឲ្យយើងរៀនចេះច្បាប់ហ្នឹងតែយើងចេះច្បាប់ហ្នឹងទី1គឺយើងអត់រំលោភគាត់ដោយអចេតនាជួនកាលយើងមនុស្សប្រុសនេះយើងមិនដែរមានបំណងទៅនិយាយអីឲ្យប៉ះពាល់ដល់ស្រីហ្នឹងទេប៉ុន្តែយើងអត់ចេះច្បាប់ហ្នឹងដល់ពេលនិយាយចុះនិយាយឡើងឬក៏សកម្មភាពមួយចំនួនធ្វើចុះធ្វើឡើងវាប៉ះពាល់ដល់សិទ្ធិស្រីហ្នឹងពួកយើងនិយាយពីសិទ្ធិមនុស្សសិទ្ធិស្រីតោះឥឡូវទី1សូមឲ្យសុភីអានមេត្រា31ឲ្យយល់អំពីថាពាក្យថានិយមនេះអ្វីដែលការរើសអើងចឹងរើសអើងគឺគេមិនប្រកាន់អីខ្លះនឹងមួយណាអានទូទៅការរើសអើងទូទៅប៉ុន្តែទី2គឺរើសអើងនៅក្នុងមេត្រា45ដែលយើងកំពុងនិយាយគឺរើសអើងចំពោះស្ត្រីភេទតើការរើសអើងស្ត្រីភេទបងប្អូនត្រូវមើលច្បាប់ណាដើម្បីអាចជួយការពារស្ត្រីបានសូមជឿសុភីនៅក្នុងនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីកន្លែងថាសូមបង្ហាញពីរបៀបរកឃើញច្បាប់ស្ត្រីមុនចោះយើងហៅថាស៊ីដជាពាក្យកាត់ទេឲ្យមុនហើយទៅរត់វិញមុនទៀតអញ្ចឹងក៏បាននៅក្នុងចំណុចមួយដែលថាមិនឲ្យមានការរើសអើងយើងមើលយ៉ាងម៉េចថាគឺអើងទៅលើអីគេគឺនៅក្នុងរដ្ឋធម្មនុញ្ញមាត្រា31បានពន្យល់បានបញ្ជាក់បានបញ្ញត្តិទុកអញ្ចឹងខ្ញុំសូមអានជូនមាត្រា31ព្រះរាជាណាចក្រកម្ពុជាទទួលស្គាល់ចាំទីចាព្រះរាជាណាចក្រកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដូចមានចែងក្នុងធម្មនុញ្ញនៃសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយទាក់ទងនឹងសិទ្ធិមនុស្សសិទ្ធិនារីណាណែគេទៅជារឿងសិទ្ធិនារីច្បាស់ណាបងប្អូននៅកន្លែងនេះនិងសិទ្ធិកុមារជាសិទ្ធិពិសេសដែលយើងត្រូវចូលរួមជួយគ្នានៅក្នុងការផ្សាយនៅក្នុងការចេះណាបងប្អូនសិទ្ធិនារីក្តីសិទ្ធិកុមារក្តីសិទ្ធិមនុស្សក្តីតប្រជាពលរដ្ឋខ្មែរមានភាពស្មើគ្នាចំពោះមុខច្បាប់និងមានសិទ្ធិសេរីភាពនិងករណីយកិច្ចដូចគ្នាទាំងអស់ដោយឥតប្រកាន់ណែដោយឥតប្រកាន់ហ្នឹងមិនន័យថាគេមិនអោយរើសអើងណាគឺមិនអោយរើសអើងទៅលើពូជសាសន៍បានបញ្យល់ហើយពណ៌សម្បុរភេទភាសាជំនឿសាសនានិន្នាការនយោបាយដើមកំណើតជាតិឋានៈសង្គមធនធានឬស្ថានភាពដតីទៀតឡើយបងប្អូនយល់ពាក្យទាំងអស់នេះហើយណោះពូមិញបានបញ្ចូលហើយបានឧទាហរណ៍ទៀតបើអត់យល់សួរពាក្យណាមួយឧទាហរណ៍ឋានៈសង្គមអីទៅឋានៈសង្គម
ធនធានមិនឲ្យមានការរើសអើងទៅលើធនធានហ្នឹងយ៉ាងម៉េចស្ថានភាពឯទៀតហ្នឹងយ៉ាងម៉េចសួរអញ្ចឹងនេះគឺជាចំណុចដែលបញ្ជាក់ថានៅពេលដែលមិនឲ្យមានការរើសអើងហ្នឹងណាគឺដោយមិនឲ្យមានការរើសអើងប្រកាន់ទៅលើពូជសាសន៍ពណ៌សម្បុរភេទភាសាជំនឿសាសនានិន្នាការនយោបាយដើមកំណើតជាឋានៈសង្គមធនធានឬស្ថានភាពឯទៀតឡើយណាប៉ុណ្ណឹងមួយទៀតដែលចង់បង្ហាញជូនបងប្អូនថាចោះតេតិននឹងច្បាប់ស្ត្រីតើយើងគួរអាននៅច្បាប់អីដើម្បីអាចការពារសិទ្ធិស្ត្រីបានសិទ្ធិកុមារផងក្នុងហ្នឹងគឺនេះខ្ញុំយកចេញមកពី website របស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្ស OACHR ចា OACHR ហើយខ្ញុំច្បាប់នេះឈ្មោះថា CEDAW ណាបងប្អូនគឺច្បាប់នេះឈ្មោះថា CEDAW ដែលខ្ញុំនឹងបើកឲ្យបងប្អូនមើលពេលដែលបើកទៅគឺវានឹងលោតពីថាដោនឡូតយកមកទុកនៅក្នុងឯកសារច្បាប់យើងនឹងតែដូចនៅនេះយើងអ៊ីនធឺណិតប្រប៉ាអញ្ចឹងខ្ញុំគន់ឲ្យបង្ហាញជូនបងប្អូននៅកន្លែងនេះសិនហើយចង់អានគន់ឲ្យបងប្អូនប្រាប់មកអត់ពិបាករកទេអញ្ចឹងនេះគឺជាបាក់ប៉ាក់យកអត់បាក់រយទេនេះនេះគឺជាច្បាប់ស៊ីតហើយឥឡូវខ្ញុំសូមឆែកមើលបន្តិចឲ្យគេអាចដោនឡូតបានហើយបានន័យថាចូលតាមមានរបស់នោះពេកទេណាចានឹងបោះក្នុងពេកឲ្យបងប្អូនបានស្រួលរោគឥឡូវប៉ុណ្្នឹងណោះតើតើនឹងនិយមន័យការរើសអើងចេះនៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងគឺអត់បានបញ្យលរឿងនេះចឹងខ្ញុំសូមឲ្យសភាពួកយើងចូលរួមបញ្យលរឿងនេះបន្តិចតែក្នុងរដ្ឋធម្មនុញ្ញនឹងដែលសរសេរអំពីការបញ្ឈប់មិនឲ្យមានការរើសអើងតែគេអត់បានសរសេរថាតើធ្វើដោយរបៀបណាទេណោះគេគ្រាន់តែសរសេរថាការរើសអើងគ្រប់ប្រភេទប្រឆាំងនឹងស្ត្រីភេទត្រូវបំបត្តិចោលហើយការធ្វើអាជីវកម្មលើការងាររបស់ស្ត្រីត្រូវហាមឃាត់ធ្វើអាជីវកម្មលើការងារយល់គ្នានោះសិនណាបងប្អូនជួយឆ្លើយសំណួរមួយតើធ្វើយ៉ាងណាទើបអាចលុបបំបាត់ចោលការរើសអើងគ្រប់ប្រភេទចំពោះស្ត្រីភេទតើពលរដ្ឋធ្វើអីមន្ត្រីធ្វើអីមេដឹកនាំធ្វើអីឬក៏មានមធ្យោបាយអ្វីទៀតដែលអាចជួយលុបបំបាត់នៅការរើសអើងប្រឆាំងនឹងស្ត្រីភេទណាខ្ញុំបញ្យល់ clear មករបស់ទៀតការធ្វើអាជីវកម្មលើការងាររបស់ស្ត្រីត្រូវហាមឃាត់ពាក្យថាការធ្វើអាជីវកម្មអរអាចោស៊ីវោជីវៈជីវិតជីវីណាអាយុជីវិតណាកកមួយជំនោកម្មៈធ្វើអាជីវកម្មជាពាក្យតែមួយមានន័យថាយកស្ត្រីទៅធ្វើជាមុខរបរឧទាហរណ៍យកស្ត្រីទៅលក់ណែអត់ឲ្យយកស្ត្រីទៅធ្វើអាជីវកម្មអញ្ចឹងគេយកស្ត្រីទៅលក់លក់ឲ្យចូលទៅក្នុងកន្លែងដែលគេកំសាន្តគេរំលោភគេធ្វើទុកបុកម្នេញស្ត្រីអានោះអានោះហាម
ដោយមានច្បាប់មួយឈ្មោះថាច្បាប់ជួញដូរមនុស្សអាហ្នឹងគឺកន្លែងការហាមមិនអោយហាមឃាត់មិនអោយធ្វើអាជីវកម្មលើស្ត្រីហ្នឹងគឺមានច្បាប់ហើយស្រាច់ហើយណានរណាហ៊ានលក់ដូរស្ត្រីលក់ដូរកម្មារីហ្នឹងត្រូវមានជាប់គុកត្រូវមានពន្ធនីផ្ដន់ទាទូធ្ងន់ធ្ងរហើយមានជាការផាកពិន័យជាប្រាក់ជាអីជាដើមអញ្ចឹងគឺយើងមានច្បាប់មួយគឺច្បាប់ជួញដូរមនុស្សដើម្បីការពារស្ត្រីហើយហើយក៏មានច្បាប់មួយចំនួនផ្សេងទៀតដែលបានរៀបចំឡើងដោយបង្កើតក្រសួងកិច្ចការងារនារីនោះក៏ជាកលលឹះដែលគេធ្វើឡើងដើម្បីទប់ស្កាត់រឿងនេះដែរប៉ុន្តែអាជីវកម្មលើការងារស្ត្រីនេះមិនមែនត្រឹមតែរឿងមិនឲ្យជួញដូរស្ត្រីទេឧទាហរណ៍មួយទៀតខ្ញុំធ្វើការងារភូមិឃុំបរិការនៅទីនេះនេះថាចាត់ជារោងចក្រមួយដែរចុះស្វាណានេះរោងចក្រធ្វើពីដើមប្រេងខ្យល់រោងចក្រនេះហើយសុភាក៏ធ្វើការងារទីនឹងដែរខ្ញុំធ្វើការងារ10ម៉ោងក្នុងមួយថ្ងៃសុភាក៏ធ្វើការងារ10ម៉ោងក្នុងមួយថ្ងៃខ្ញុំចូលស្មៅគោខ្ញុំធ្វើការងារភ្ជួររាស់ដកស្ទូងសុភាក៏ធ្វើរឿងនឹងដែរស្រាប់តែប្រាក់ខែឲ្យខ្ញុំ2លានសុភាគេឲ្យត្រឹមតែ60ម៉ឺនឬក៏ឲ្យត្រឹម1លានកន្លះ1លាន60ម៉ឺននេះហើយហៅថាការធ្វើអាជីវកម្មទៅលើការងាររបស់ស្ត្រីរឿងអីស្ត្រីធ្វើការងារមកដូចគ្នាកម្លាំងពលកម្មប្រហាក់ប្រហែលគ្នាព្រោះធម្មតាមនុស្សពីរនាក់វាមិនអាចភាពថាធ្វើអីដូចគ្នាទាំងសងណាសុភាប៉ុន្តែទំហំការងារសមត្ថភាពទទួលខុសត្រូវម៉ោងធ្វើការងារអីប្រហាក់ប្រហែលគ្នាទាំងអស់តែបែរទៅជាឲ្យស្ត្រីតែជាបរិសុទ្ធក្នុងច្បាប់គេហាមការធ្វើអាជីវកម្មលើការងាររបស់ស្ត្រីត្រូវហាមឃាត់អញ្ចឹងបងណាបើការ៉ាស់ឡានស្រាប់តែមានកូនជាងជាមនុស្សប្រុសនិងមានកូនជាងជាមនុស្សស្រីឲ្យកូនជាងមនុស្សប្រុសនោះឲ្យប្រាក់ខែច្រើនជាងឲ្យកូនជាងមនុស្សស្រីឲ្យប្រាក់ខែតិចជាងអត់បានទេវាលើកលែងតែចេះតួនាទីវាខុសគ្នាទៀតឥឡូវហើយតួនាទីកូនជាងស្រីគាត់ដូរតែកង់ឡានទេចំណែកឯកូនជាងប្រុសនោះគាត់ជាអ្នកដូរជាគ្រឿងក្រោមគាត់ធ្វើការងារគាត់មើលម៉ាស៊ីនមើលអីហើយគាត់មានបន្ទុកតួនាទីនោះធ្ងន់ជាងហ្នឹងឬក៏មានឋានៈខ្ពស់ជាងស្ត្រីហ្នឹងអាហ្នឹងធម្មតាទេអាហ្នឹងអត់ធ្វើអាជីវកម្មទេពីព្រោះស្ត្រីគាត់ត្រឹមជាជំនួយការដែលរវេបរោះនោះគាត់ជាមេជាងធម្មតាអាហ្នឹងចឹងឯងប្រាក់ខែខុសគ្នាចឹងឯងតែខ្ញុំនិយាយមិញគឺតំណែងដូចគ្នាតួនាទីប្រហាក់ប្រហែលគ្នាមកធ្វើការប្រហែលគ្នាឲ្យឲ្យខុសអត់បានទេអរអ្នកបើកក្រុមហ៊ុនផលិតទឹកសុទ្ធយកគ្នាទៅប្រើលើកនេះលើកនោះធ្វើនេះធ្វើនោះដូចតែគ្នាដល់ទៅដល់ថ្ងៃដល់ខែបើកប្រាក់ខែឲ្យគ្នាតិចជាងមនុស្សប្រុសអត់បានទេអាហ្នឹងណាហាមហាមបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាក្នុងគ្រប់វិស័យទាំងអស់ជាពិសេសក្នុងវិស័យអាពាហ៍ពិពាហ៍និងគ្រួសារគ្រប់វិស័យទាំងអស់វិស័យកសិកម្មស្ត្រីបុរសធ្វើឧស្សាហកម្មពាណិជ្ជកម្មសេដ្ឋកិច្ចរញ្ញវត្ថុយោធាទាហានប៉ូលីសពេអឹមដុល្លារការចៅក្រមកាលាបញ្ជីអញ្ញាអនុរដ្ឋមន្ត្រីបញ្ញុរដ្ឋមន្ត្រីសភាជាតិតំណាងរាស្ត្រសមាជិកប្រតិរដ្ឋាគឺមនុស្សស្រីមនុស្សប្រុសគេអត់បានប្រកាន់នេះអាគ្រប់វិស័យទាំងអស់ហ្នឹងវិស័យឃោសនាវិស័យព័ត៌មានវិស័យតួកុនតួឯកអ្នកចម្រៀងអ្នកបដាលអីគឺបានវិស័យកីឡាវិស័យកីឡាអីហ្នឹងមនុស្សស្រីក៏ឡើងបដាលបានដែរមែនទេវិស័យវប្បធម៌វិស័យកងទ័ពគឺស្ត្រីធ្វើបានបរិសុទ្ធធ្វើបានអញ្ចឹងក្នុងរដ្ឋធម្មនុញ្ញនេះគឺតម្រូវឲ្យមនុស្សស្រីមនុស្សប្រុសនេះគឺអាចធ្វើការងារគ្រប់វិស័យទាំងអស់គ្នាបានជាពិសេសក្នុងវិស័យអាពាហ៍ពិពាហ៍អាពាហ៍ពិពាហ៍បានតែម៉េចទេកាលសម័យបុរាណរឿងទុំទាវបានបង្ហាញយើង
នំនំมันធំมันធំជាងនៀលជាងនៀលជាងណែលទៅវាតែមើលរឿងទុំទុំទុំតាវនឹងនេះដែរទុំតាវហ៎ចាទុំតាវអត់ទុំមើលស្អប់មើលរឿងទុំតាវមិនដែរឃើញមើលរឿងទុំតាវទេមែនទេទុំតាវហ្នឹងគឺគេចង់បង្ហាញអំពីបរិបត្តិសង្គមថានៅសម័យហ្នឹងស្ត្រីគ្មានសិទ្ធិជ្រើសរើសគូស្រករទេហើយស្ត្រីខ្លាយទៅជាឧបករណ៍នៃការលេងសើចរបស់អ្នកមានអំណាចរបស់ស្ដេចរបស់អុកញ៉ាឬក៏របស់គ្រួសារស្ត្រីគឺដូចជារបស់អញ្ចឹងគេចង់លក់ដូរគេចង់ឲ្យអីឲ្យអីគេធ្វើម៉ែចង់ឲ្យទៅនរណាខ្លួនហ្នឹងត្រូវតែបានឬក៏បុំនរណាហ៊ានប្រឆាំងម៉ែមិនបានជាដើមអាហ្នឹងគឺរំលោភសិទ្ធិស្ត្រីណ៎ណាអេបើអាហ្នឹងនិយាយពីច្បាប់ខ្មែរឥឡូវទេណាច្បាប់មុនហ្នឹងគេត្រូវហើយអត់ខុសច្បាប់មុនទេណាតែមុនរបស់កូនណាតអមាត់ហ្នឹងគេជេរកូនវិញគេស្អីបន្ទោសកូនឯងក៏ខ្វល់រឿងមកលេអីក៏ថោកមកលេណែគេទៅអញ្ចឹងវិញណាតែឡូវអីគឺស្ត្រីមានសិទ្ធិក្នុងការជ្រើសរើសគូស្រករបុរសក៏មានសិទ្ធិក្នុងការជ្រើសរើសគូស្រករការបង្កើតគ្រួសារក៏ចឹងដែរស្ត្រីចង់ទៅនៅជាមួយនឹងបុរសណាចង់ទៅនៅជាមួយនឹងនរណាវាជាសិទ្ធិរបស់គាត់លើកណាគាត់មិនទៅដណ្ដើមគេមិនទៅសម្លាប់គេមិនទៅរំលោភគេដូចគ្នាបុរសមិនបរោះធ្វើបរោះចង់ដោតឬណាចង់ដោលលីងចង់មានប្រពន្ធចង់មានស្រីចង់មានអីច្រើន100 200 10000 20000មិនទេច្បាប់កំណត់ថានិយាយអំពីសិទ្ធិសេរីភាពគេសរសេរហើយនៅខាងលើគឺបរោះនឹងស្រីមានសិទ្ធិស្មើគ្នាក្នុងគ្រប់វិស័យទាំងអស់រួមទាំងវិស័យគ្រួសារណាវិស័យគ្រួសារណាការជ្រើសរើសគូស្រកកការបង្កើតកូនបង្កើតចៅតពូជតពុកអាពាហ៍ពិពាហ៍ត្រូវធ្វើតាមលក្ខខណ្ឌដែលមានចែងក្នុងច្បាប់និងគោលការណ៍ស្ម័គ្រចិត្តអញ្ចឹងការដែលគេបង្កើតច្បាប់នេះគឺគោលការណ៍ស្ម័គ្រចិត្តហើយពាក្យនេះមើលទៅស្រាប់ទៅសាមញ្ញទេប៉ុន្តែវាប៉ះពាល់ដល់អាច្បាប់ជួញដូរមនុស្សទៀតពីព្រោះមានកូនស្រីខ្លះត្រូវបានឪពុកម្ដាយបង្ខំឲ្យរៀបការអ្នកប្រទេសមានជ័យសុភាយើងដឹងរឿងនឹងមួយក្មេងស្រីហ្នឹងគឺគាត់ស្រឡាញ់មនុស្សប្រុសម្នាក់តែម៉ែឪថាអឺម្ដាយថាអាកូនស្រីហ្នឹងគឺវាកើតចំថ្ងៃខែហ្នឹងវាសេះស៊ីអីមួយសេះគឺថាសេះសេះមួយសេះចឹងសេះហ្នឹងវាផាយគ្នាអឺអាហ្នឹងម៉ែថាអញ្ចឹងអោដល់ហើយបង្ខំទៅឲ្យនៅជាមួយនឹងបាននេះបង្ខំឲ្យរៀបការមិនមែននេះទេបង្ខំតែម្ដងនិយាយរស់ប្ដីឲ្យនិយាយរស់រើសគូសកលរើសប៉ុណ្ណេះបងចង់និយាយបង្ខំការបង្ខំនេះគឺក៏ជាការជួញដូរដែរបងប្អូនគាត់ណាម៉ែឪជួញដូរកូនច្បាប់សញ្ញាច្បាប់ឯណាបើកូននឹងប្រឹងម៉ែឪជាប់គុកបើកូននឹងប្រឹងម៉ែឪជាប់គុកទោះបីម៉ែឪក៏ជាប់គុកដែរពីព្រោះម្ដាយឪពុកមានសិទ្ធិនៅក្នុងមាត្រា45ហ្នឹងបង្ខំកូនឲ្យរៀបការទេព្រោះគេថាទេថាអាពាហ៍ពិពាហ៍ត្រូវធ្វើឡើងតាមលក្ខខណ្ឌដែលបានចែងក្នុងច្បាប់តាមគោលការណ៍ស្ម័គ្រចិត្តហេមានកូនណាប្តឹងម៉ែអើអារឿងការហ្នឹងទេអាហ្នឹងរឿងអត់ទៅណាអាហ្នឹងធម្មតាសង្គមខ្មែរយើងមិននៅមានការ
យោគយល់ឪពុកម្ដាយកូនទេប៉ុន្តែខ្ញុំកំពុងបកថាច្បាស់បងប្អូនខ្ញុំមិនមែនកំពុងតែកាន់ជើងនរណាទេខ្ញុំកំពុងប
ជំនាញណាមួយអាចចិញ្ចឹមជីវិតខ្លួនឯងបានហើយធម្មតាពេលដែលស្ត្រីរឹងមាំគឺឥទ្ធិពលរបស់ស្ត្រីគឺអាចបង្កើតជាគំរូភាពដល់ក្មេងស្រីដល់បរិបត្តិសង្គមមួយទាំងមូលទី2គឺពាក់ព័ន្ធជាមួយនឹងការដែលយើងជាស្ត្រីមិនត្រឹមតែប្រឹងប្រែងផ្នែកសេដ្ឋកិច្ចទេគឺការប្រឹងប្រែងផ្នែកច្បាប់យើងត្រូវអានចំណេះដឹងផ្នែកច្បាប់ជាមុនសិនក្នុងនាមយើងជាស្ត្រីបើអ្នកគឺជាម្ដាយអានហើយឲ្យកូនបានស្ដាប់ផងមិនមែនថាតែកូនស្រីទេព្រោះការអប់រំចំណេះដឹងច្បាប់នេះគឺសម្រាប់មនុស្សទាំងអស់សម្រាប់ប្រជាជនហើយនឹងអាចធ្វើឲ្យកូនរបស់យើងថ្ងៃអនាគតបើខ្លាយទៅជាពលរដ្ឋខ្លាយទៅឬក៏ខ្លាយទៅជាមេដឹកនាំក៏ជាមេដឹកនាំឬក៏ជាពលរដ្ឋដែលចេះដឹងយល់អំពីពលរដ្ឋនៅក្នុងសង្គមហ្នឹងចេះដឹងយល់សុខទុក្ខវិបត្តិនានាកុំឲ្យចំនួនណាក៏ដូចចំនួនណាបែរទៅជារើសអើងឬក៏បង្ខិតបង្ខំឬក៏ថាចំនួននេះមានសិទ្ធិប៉ុណ្ណេះបែរទៅជាគៀបសិទ្ធិនឹងឲ្យតូចចឹងវាអត់ទេមានតែថាបើ2024នេះស្ត្រីចាប់ផ្ដើមក្លាហានប៉ុណ្ណឹងហើយយើងត្រូវបន្តពង្រឹងឲ្យស្ត្រីបន្តក្លាហានដើម្បីក្លាយទៅជាធនធានមនុស្សបន្ថែមទៀតអញ្ចឹងខ្ញុំសូមបញ្ជាក់ចំណុចទី2ថាស្ត្រីធ្វើអីពីខ្លួនឯងទៅនៅក្នុងការប្រែក្លាយឲ្យមាត្រា44នេះសំទោសមាត្រា45នេះអនុវត្តយើងជាស្ត្រីត្រូវអង្គុយរៀនច្បាប់ត្រូវមានចំណេះដឹងផ្នែកច្បាប់ចំណេះដឹងផ្នែកច្បាប់បូកចំណេះដឹងផ្នែកសេដ្ឋកិច្ចនោះបងប្អូនខ្លាយទៅជាស្ត្រីរឹងមាំបើអ្នកមានគ្រួសារក៏អ្នកនឹងខ្លាយទៅជាមនុស្សរឹងមាំនិងមានចំហូរហើយបើអ្នកមិនទាន់មានជាគ្រួសារដូចនៅក្នុងកន្លែងនេះថាមានសិទ្ធិស្មើគ្នាគ្រប់វិស័យទាំងក្នុងអាពាហ៍ពិពាហ៍និងគ្រួសារក៏អ្នកមានការសម្រេចចិត្តនិងមានការទទួលខុសត្រូវមួយច្បាស់លាស់អញ្ចឹងខ្ញុំគិតថានេះគឺជាពីគន្លឹះដែលយើងអាចផ្ដើមធ្វើពីខ្លួនឯងទៅប៉ុន្តែនៅក្នុងទំហំមួយទៀតដែលយើងថាមិនមែនយើងធ្វើដើម្បីតែខ្លួនឯងទេគឺយើងអាចធ្វើដើម្បីយើងចង់ប្រែក្លាយឲ្យស្ត្រីក៏ដើរតួនាទីជាអ្នកបង្កើតធនធានមនុស្សនិងជាធនធានមនុស្សនៅក្នុងសង្គមហើយកុំភ្លេចថាលក្ខណៈពិសេសរបស់ស្ត្រីបញ្ចុះបញ្ចូលក៏បានការងារតស៊ូមតិក៏បានការងារដែលភាគច្រើនយើងតែងហៅថាការងារបែបទុនការងារបែបរឹងគឺស្ត្រីអាចចូលរួមធ្វើបានការអត់ធ្មត់ការចេះបត់បែនការចេះស៊ូទ្រាំអញ្ចឹងបើយើងអាចពខាត់ធ្វើឲ្យស្ត្រីគឺជាអ្នកដែលបានមានឱកាសចូលរួមធ្វើនយោបាយដឹកនាំនយោបាយចូលរួមផ្នែកសេដ្ឋកិច្ចនឹងចូលរួមផ្នែកវប្បធម៌សង្គមធម៌ដោយគ្មានការរើសអើងនោះសង្គមនេះគឺជាសង្គមមួយដែលរឹងមាំដែលយើងហៅថាអភិវឌ្ឍមិនមែនជាសង្គមមួយដែលយើងយកគំនិតតល់ខ្លួនហើយទៅគៀបសង្កត់ទៅលើក្រមទៅលើភេទណាមួយទេអញ្ចឹងកន្លឹះទី2ធំថាយើងធ្វើមិនមែនត្រឹមតែក្នុងនាមយើងជាស្ត្រីគឺក្នុងនាមយើងជាពលរដ្ឋគឺការដែលយើងត្រូវតែចូលរួមជួយផ្សាយអំពីច្បាប់នឹងជាមុនច្បាប់ស៊ីដដែលតាក់ទិននឹងស្ត្រីតាក់ទិននឹងកុមារច្បាប់រដ្ឋធម្មនុញ្ញហើយនឹងការចូលរួមកលឹះទី2គឺការចែកគំរូភាពឧទាហរណ៍បើអ្នកជាឪពុក
មិនមិនខៀងខាត់កូនស្រីរបស់អ្នកទេយើងអ្នកចាប់ផ្ដើមបង្ហាញនៅគំរូភាពនឹងសារនឹងគឺជាថាដ៏មានតម្លៃដែលអាចធ្វើឲ្យក្រុមគ្រួសារដទៃទៀតដែលកំពុងតែមានវិបត្តិនឹងគឺគាត់ចាប់ផ្ដើមឃើញអំពីបាត់ពិសោធន៍អានឹងគឺកលឹះទី2ហើយកលឹះទី3គឺការចូលរួមធ្វើតាមផ្នែកច្បាប់គូពោះការរើសអើងបើមានការរើសអើងទៅលើស្ត្រីភេទទៅលើកុមារឬក៏ក្នុងវិស័យណាមួយនៅក្នុងច្បាប់អាចឲ្យយើងប្តឹងបានឧទាហរណ៍ថាការរើសអើងនោះវាធ្វើឲ្យយើងខូចខាតកិត្តិយសអញ្ចឹងវាចូលវិបត្តិបរិហារគេអញ្ចឹងយើងអាចប្តឹងបានអំពីការរក្សានៅកិត្តិយសរបស់យើងអញ្ចឹងកលឹះចុងក្រោយគឺការចូលរួមប្តឹងនេះវាមានប្រយោជន៍ត្រង់ថាគឺយើងនឹងដោះស្រាយបញ្ហាមួយគឺចាប់បញ្ហាមួយនឹងវាអត់រីករាលដាលទេបើយើងប្រើមនោសញ្ចេតនាវាស្រាយអត់បានទេហើយពេលដែលយើងប្រើប្រាស់តាមផ្នែកច្បាប់នឹងគឺយើងបានបែងចែកដាច់ពីគ្នាឧទាហរណ៍ថាបុគ្គលកគាត់ធ្វើខុសបើយើងប្តឹងតាមច្បាប់តែទង្វើនឹងខុសគឺកំណត់ទៅលើតែទង្វើនឹងឯងមិនមែនកំណត់លើបុគ្គលនឹងមួយជីវិតនឹងទេចុងក្រោយគឺយើងត្រូវចូលរួមធ្វើជាពលរដ្ឋសកម្មធ្វើជាពលរដ្ឋនីតិរដ្ឋធ្វើជាពលរដ្ឋឯកតនាមដែលជាគោលបំណងធំនោះគឺការធ្វើឲ្យខ្មែរមាននីតិរដ្ឋគឺការអនុវត្តច្បាប់រឹងមាំច្បាប់ទាំងឡាយទាំងពួងគឺវាត្រូវតែអនុវត្តបានត្រឹមត្រូវតាមដំណើរការនីតិវិធីអញ្ចឹងសិទ្ធិសេរីភាពក៏វាត្រូវតែកើតតាមនឹងឯងបើកាលណាតែមាននីតិរដ្ឋអានឹងគឺនៅក្នុងកម្រិតយើងជាពលរដ្ឋមិនថាតែស្ត្រីមិនថាតែបុរសមិនថាតែភេទអីពណ៌ឈាមជ័រជនជាតិដើមជនជាតិភាគតិចឡាក់នេះហើយនឹងចុងក្រោយដែលរដ្ឋត្រូវធ្វើជាទូទៅរដ្ឋត្រូវមានកាតព្វកិច្ច4យ៉ាងក្នុងការបំពេញរឿងសិទ្ធិមនុស្សទី1គឺកាតព្វកិច្ចក្នុងការអប់រំសុខស្ងាយបណ្ដោះបណ្ដាលទី2គឺកាតព្វកិច្ចក្នុងការការពារទី3គឺកាតព្វកិច្ចក្នុងការគោរពទី4គឺកាតព្វកិច្ចក្នុងការបំពេញបន្ថែមហើយសូមមិនបញ្ជាក់លម្អិតនៅក្នុងចំណុចហ្នឹងទេពោះពួកយើងបានតាំងពីការផ្សាយដំបូងជារឿយៗគឺពួកយើងតែងបញ្ជាក់នៅ4កាតព្វកិច្ចហ្នឹងហើយតែក្នុងករណីបងប្អូនហាក់ចង់ស្ដាប់បន្ថែមសួរជាសំណួរបានបងប្អូនអបាយនេះខ្ញុំចង់បញ្ជាក់នៅជាមួយបងប្អូននៅទីនេះខ្ញុំសូមជូន13កន្លឹះទេមិនសារអស់មកហើយពួកខ្ញុំថ្ងៃនេះមានធ្វើដំណើរយើងចេញដំណើរទៅបន្ទាយមានជ័យមានការងាររវល់បន្តិចអាចមួយថ្ងៃពេញផងក៏ប្រហែលបន្ទាយមានជ័យเนาะឬក៏រអស្អែកមើលទៅបាទប្រកាសហើយណាខ្ញុំជូន3កន្លឹះធ្វើតើយើងអាចការពារស្ត្រីដោយរបៀបណាកុំថាឡើយតើរឿងការរើសអើងខ្ញុំមិននិយាយតើការរើសអើងទេចង់ការពារស្ត្រីនឹងគឺគ្រប់វិស័យទាំងអស់គ្រប់វិទ្យាសាស្ត្រកលៈទាំងអស់បងរាញ់អាចបងប្អូនណាដែលអត់មានញាតិជាស្ត្រីសុំលើកដៃអត់មានញាតិបានថាគ្មានញាតិជាស្ត្រីសោះតែមងសុំតែម៉ែក៏មានជាស្ត្រីយាយក៏មានជាស្ត្រីប្រពន្ធក៏មានស្ត្រីចង់និយាយអត់មានញាតិជាស្ត្រីតែមងសុភាចង់និយាយថាអត់មានម៉ែជាស្រីអត់មានលោកពេលសួរអញ្ចឹងដូចជាយ៉ាងម៉េចហ្នឹងអានេះអសួរហ្នឹងណាគេគ្មានញាតិជាស្ត្រីបើខ្លួនឯងកើតពីម៉ែអញ្ចឹងខ្ញុំសួរអញ្ចឹងឲ្យបងប្អូននឹងដឹងខ្លួនឯងកុំឲ្យជួនកាភ្លេចនរណាក៏មិនអាចគេចផុតដែរគឺពួកយើងកើតចេញពីស្រីណាសុភាលួបងប្អូនបើបងប្អូនពិតជាមិនបាត់សតិ
បងប្អូននឹងមានសតិជាមនុស្សគឺយើងម្នាក់ម្នាក់សតែមានញាតជាស្ត្រីទាំងអស់ណាឲ្យមានសតិនឹងសិនថាយើងម្នាក់ម្នាក់សតែមានញាតជាស្ត្រីបើដូច្នេះភារកិច្ច3នេះណាបងវិថីជីវិតបងរាញ់អាត់បងសុងតារារស្មីរឿងដំបូងដែលយើងអាចជួយស្ត្រីបានដាច់ខាតត្រូវតែរិះរោគគ្រប់មធ្យោបាយបង្រៀនបណ្ដុះបណ្ដាលអប់រំស្ត្រីឲ្យចេះច្បាប់មានតែបង្រៀនស្ត្រីឲ្យចេះច្បាប់មានតែចូលរួមមួយម៉ាត់មួយថ្ងៃក៏ដោយមួយបន្ទាត់មួយថ្ងៃក៏ដោយបង្រៀនកូនស្រីយើងក្មួយស្រីយើងមីងយើងម្ដាយយើងប្រពន្ធយើងនិយាយរួមវាមិនមែនដល់តែអ្នកនឹងជាប់សាច់ញាតិរបស់យើងផងបងប្អូនគាត់ណាបងប្អូនយកច្បាប់យកមកបង្រៀនផ្សាយតាម Facebook អញ្ចេះស្ត្រីណាដែលបានភ្លក់រសជាតិច្បាប់នេះហើយគឺយើងស្មើនឹងចូលរួមវិភាគទានដល់ស្ត្រីហើយព្រោះមន្ត្រីស្ត្រីចេះច្បាប់នោះស្ត្រីនឹងអាចធ្វើការងារជាមួយមនុស្សគ្រប់ជំពូកជាពិសេសធ្វើការងារជាមួយមន្ត្រីស្ត្រីណាដែលចេះច្បាប់ស្ត្រីនោះរឹងមាំណាបងសុងតារារស្មីបងប្អូនណាដែលមានបទពិសោធន៍នឹងផ្ទាល់អាចសរសេរបានពេលដែលអ្នកចេះច្បាប់នោះអ្នកនឹងមានអំណាចដ៏អស្ចារ្យក្នុងនាមជាស្ត្រីម្នាក់ស្ត្រីជាភេទជាធម្មជាតិមកជាទូទៅមិនទាំងអស់គឺជាភេទដែលទន់ខ្សោយខាងកម្លាំងបាយដូច្នេះមានតែកម្លាំងច្បាប់ទេដែលអាចបំពេញបន្ថែមកុំឲ្យស្ត្រីមានកម្លាំងបាយខ្សោយជាងមនុស្សដែលកើតភេទជាប្រុសនេះពេលដែលស្ត្រីមានកម្លាំងច្បាប់ហៅថាស្ត្រីមានអំណាចតែធ្វើបែបណាខ្ញុំមិនបាច់បញ្ជាក់បន្ថែមទេណាប៉ុន្តែបើពិតជាចង់ជួយស្ត្រីមែនទោះតែបីជាស្ត្រីអត់ចេះអសក៏ដោយត្រូវឲ្យចេះច្បាប់ព្រោះចេះច្បាប់មិនប្រកាសថាលុះត្រាតែចេះអសទេហើយចេះច្បាប់ចរាចរណ៍ច្បាប់ភូមិបាលច្បាប់ការងារអភិវឌ្ឍន៍ច្បាប់អន្តរប្រទេសច្បាប់ជាតិនានាដែលស្ត្រីមានដែលមនុស្សនៅក្នុងសង្គមមាននេះមួយនឹងរឿងធំបំផុតហើយណាពួកខ្ញុំដឹងថាពួកយើងតស៊ូណាស់ហើយបងប្អូនអាចចម្លែកដែរបើមានអ្នកសម្គាល់តាំងពីបង្រៀនច្បាប់មកឃើញតែស្ត្រីច្រើនជាងគេទៅប្រាំងលពូសុកូលពូជុនហៀងបងច័ន្ទមុនីបងវិសាលបងកំយ៉នដល់ទៅពេលងាកវឹបទៅថតឃើញរូបថតបានភ្ញាក់ផ្អើលបងប្អូនខ្ញុំទៅមើលរូបថតងាកទៅក្រុមបារាំងស្រីងាកទៅក្រុមបេសិកស្រីដល់ទៅពេលមកពីហ្វាំងឡង់ទេមកពីហូឡង់ស្រីទៀតបងស្រីនោះមកដល់ប៉ារីស្រីទៅដល់លីយ៉ុងស្រីទៅដល់ក្លេម៉ង់ស្រីតែលពូសុគូសំបារីប្រហីប្រអីមីញស្រីទៀតចូលចក្រានបាយមកចក្រានបាយឃើញស្រីចង់នឹងអស់មានអ្នកទត់សាច់តែប្តីបងសរាមតើថ្ងៃនោះណោះទេនិយាយចឹងខ្ញុំមានកាន់ជើងស្រីទេណាប៉ុន្តែពួកយើងបានមើលឃើញថាពេលដែលយកច្បាប់ទៅបណ្ដុំបណ្ដាឃើញស្រីហាក់ដូចជាមានកម្លាំងអស់ចាណាឯងសំបីនៅស្រុកខ្មែរយើងទៅដើរតាមទូតមួយស្រី
ស្ត្រីទៀតនៅបាត់ដបងស្ត្រីមែនមកនេះថាបងវិសុទ្ធអីអាបូនសក្តាសក្ខណាមិនទេណាតែខ្ញុំនិយាយភាកច្រើននៅសៀមរាបនៅព្រៃវែងនៅរតនគិរីចឹងគឺមួយដែលពួកខ្ញុំយល់ថាអ្វីដែលពួកខ្ញុំបានជួយស្ត្រីគឺបណ្ដុះបណ្ដាលឲ្យស្ត្រីមានចំណេះខាងច្បាប់នេះចង់ជួយស្ត្រីបានពីរបើអ្នកទាំងអស់នេះពិតជាចង់ជួយស្ត្រីមែនឲ្យស្ត្រីមានអំណាចកុំឲ្យមានការរើសអើងកុំឲ្យមានការធ្វើបាបជន់រួមភាសាជួយស្ត្រីឲ្យស្ត្រីមានជំនាញមួយក្នុងជីវិតជំនាញអីក៏ដោយជំនាញកាត់កញ្ចក់ធ្វើកញ្ចក់ជំនាញប៉ះកង់ឡានប៉ះកង់ម៉ូតូជំនាញលក់ដូរជំនាញឬក៏ជំនាញចិញ្ចឹមសត្វជំនាញធ្វើកសិកម្មជំនាញអីក៏ដោយជំនាញធ្វើចុងភៅបងប្អូនបើបងប្អូនមានចិត្តមេត្តាករុណាមុទិតាឧបេក្ខាពិតជាស្រឡាញ់ប្រទេសជាតិពិតជាស្រឡាញ់គ្រប់ស្ត្រីដូចតែខ្ញុំបានបញ្ជាក់ថាបងប្អូននៅមានសតិដឹងថាខ្លួនឯងមានម៉ែជាស្រីដែរគ្មាននរណាក្នុងលោកនេះដែលគ្មានញាតិជាស្ត្រីទេកញ្ញាជាបរិសុទ្ធបើគិតទៅយើងថាអត់មិនបានដូចគ្នាពីព្រោះឪពុកជាអ្នកផ្ដល់កំណត់ឲ្យយើងប៉ុន្តែបើនិយាយពីអ្នកដែលស្និទ្ធស្នាលនឹងយើងតាំងពីនៅក្នុងពោះរហូតដល់ការចេញមកបើអស់6ខែអស់មួយឆ្នាំបញ្ចុកមកបោលួងលោមខ្លះវៃខ្លះជេរខ្លះបដៅខ្លះស្រែកខ្លះលួងលោមខ្លះម៉ែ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 ហើយបើនៅក្នុងផ្ទះមានបងប្រុសហើយនឹងបងស្រីវិញណាបើយើងជាប្អូនណាងាកវឹបម៉ែឪមិនទៅហៅអាបងប្រុសឲ្យមកមើលទេដេញអាបងស្រីមកមើលបើថាតារៀនសោតសុកចិត្តឲ្យអាបងប្រុសទៅរៀនណាឲ្យអាបងស្រីមើលយើងឲ្យបងស្រីមើលប្អូនមែនទេតែខ្ញុំមិនមែនកាន់ជើងស្ត្រីទេតែមកជីវិតរបស់ខ្ញុំរហូតដល់ឥឡូវនេះណាធ្វើការងារអស់20ឆ្នាំជាងខ្ញុំធ្វើការងារ38ប្រទេសខ្ញុំដឹងសុខទុក្ខមិនមែនតែពូជខ្មែរខ្ញុំទៅដល់ប្រទេសនានាខ្ញុំនៅតែមើលឃើញស្ត្រីគឺជាជង្រុកឬក៏មជ្ឈមណ្ឌលនៃការបណ្ដុះបណ្ដាលប្រទេសណាដែលមានស្ត្រីមានចំណេះដឹងផ្នែកច្បាប់ប្រទេសណាដែលមានស្ត្រីមានជំនាញមួយច្បាស់ក្នុងលក្ខក្នុងជីវិតស្ត្រីនោះមានកម្លាំងខ្លាំងណាស់ហើយជួយដល់ជាតិមាតុភូមិបានយ៉ាងល្អបងប្អូនបើចង់វិនិយោគជួយស្ត្រីតោះប្រកាសមកបងប្អូនណាដែលមានបំណងចង់ជួយស្ត្រីថាបើស្ត្រីណាខ្វះជំនាញបងប្អូនផ្ដល់ជំនាញឲ្យគាត់ឲ្យគាត់មកវឹកហាត់ធ្វើចុងភៅវឹកហាត់ធ្វើកញ្ចក់ធ្វើកាត់ខោអាវវឹកហាត់ចិញ្ចឹមសត្វចិញ្ចឹមមាន់ទាគោក្របីដាំបន្លែបងប្អូនឲ្យតែមានចិត្តធម៌បន្តិចបងប្អូនគាត់តែមានចិត្តធម៌បន្តិចជួយស្ត្រីបានណាអនុញ្ញាតឲ្យគាត់រៀនដោយគិតថ្លៃក្តីមិនគិតថ្លៃក្តីសាកបងទេបើមិនសាកមិនដឹងបងអតីតមេរៀនបច្ចុប្បន្នចុងក្រោយបងប្អូនណាបងអ្នកទាំងអស់គ្នាពិតជាចង់ជួយស្ត្រីមានកុំឲ្យមានការរើសអើងធ្វើទុកបុកម្នេញប្រឆាំងស្ត្រីទៅចាប់ដើមពីអ្នកទាំងអស់គ្នាខ្លួនឯងមុនព្រោះថ្ងៃហ្នឹងឈប់ជេរបចោស្ត្រីឈប់រើសអើងស្ត្រីនៅព្រោះថ្ងៃកាន់សិល5ហ្នឹងបើមិនតាន់កាន់សិល5ទេមានតែជាបចោវាយធ្វើបាបប្រពន្ធខ្លួនឯងក៏មានជាម៉ែខ្លួនឯងវាយម៉ែខ្លួនឯងក៏មានធ្វើទុកបុកម្នេញកូនស្រីខ្លួនឯងក្មួយស្រីខ្លួនឯងក៏មានវាចាប់ដើមពីបងប្អូនម្នាក់ឯងទៅអ្នករងចាំឲ្យពិភពលោកមួយទាំងមូលប្រែប្រួលទាំងអ្នកមិនប្រែប្រួលមិនបាន
នេះបើអ្នកមានបំណងចង់ឲ្យឈប់បញ្ឈប់ការរើសអើងចំពោះស្ត្រីភេទគឺអ្នកចាប់ដើមរៀនច្បាប់ស្ត្រីភេទហ្នឹងមុនទៅតើអ្នករៀនច្បាប់ស្ត្រីភេទចេះច្បាប់ស៊ីដមអីនោះច្បាប់រដ្ឋធម្មនុញ្ញមិញនោះបើអ្នករៀនច្បាប់ចេះនោះអ្នកនឹងឈប់ធ្វើខុសដោយអចេតនាឃើញទេចាប់ដើមពីអ្នកមុនទៅបានអត់ចាប់ដើមឬក៏អត់ខ្ញុំបានចាប់ដើមហើយវាមិនអត់ខ្ចោះទេប៉ុន្តែខ្ញុំបានធ្វើហើយខ្ញុំធ្វើតាំងពីឆ្នាំ2002មកម្លេះមិនទៅធ្វើទេខ្ញុំបានធ្វើហើយប៉ុន្តែនៅកែលម្អតែម្ដងតែម្ដងមិនមែនខ្ញុំធ្វើឲ្យអត់ខ្ចោះតាំងពី2002មកទេវាមានការប្រែប្រួលរហូតខ្ញុំជួយពីស្ត្រីដែលទុកមានរោគអេដណាជួយទៅកុមារីដែលទុកមានរោគអេដឲ្យគាត់មានថ្នាំសង្កូវឲ្យមានផ្ទះសំបែងឲ្យមានអាហារហូបចុកបន្ទាប់មកខ្ញុំជួយស្ត្រីដែលនៅក្នុងមន្ទីរឃុំឃាំងខ្ញុំជួយស្ត្រីដែលប្រើប្រាស់គ្រឿងញៀនឲ្យប្រាច់គ្រឿងញៀនខ្ញុំជួយស្ត្រីដែលត្រូវបានគេរំលោភសិទ្ធិសន្តិវៈដើម្បីឲ្យគាត់មានស្មារតីនឹងណោកខ្ញុំជួយស្ត្រីដែលគាត់រស់ស៊ីប្រកបរបររស់ស៊ីផ្លូវភេទឲ្យគាត់មានសិទ្ធិសេរីភាពខ្ញុំជួយស្ត្រីដែលគាត់រំលូតកូនការងាររបស់ខ្ញុំដើរជួយស្ត្រីគ្រប់ច្រកលហកការដែលតន់ចូលរួមការងារជាតិខ្ញុំការងារសង្គមរបស់ខ្ញុំគឺដើរជួយស្ត្រីនិងកុមារចឹងធ្វើហើយតែឥឡូវមានការប្រែប្រួលរត់តែច្បាស់ជាងមុនមិនមែនត្រឹមតែជួយក្នុងវិស័យសុខភាពទេជួយក្នុងវិស័យសង្គមជួយក្នុងវិស័យនយោបាយជួយក្នុងវិស័យសេដ្ឋកិច្ចជួយសូម្បីតែនេះនៅភូមិឃុំបរិកម្មនេះបងលីដាទុំអូនសឿផ្សារនេះបងអូនឥឡូវពួកខ្ញុំមកទីនេះដើម្បីមកមើលថាតើដំណើរការរបស់យើងដល់ណាហើយដី5ហិកតានេះក្នុងរយៈពេល5ឆ្នាំយើងកែឆ្នៃដីនេះដើម្បីជួយដល់ខ្មែរកម្ពុជាក្រោមភូមិឃុំបរិកម្មនៅទីនេះពួកយើងវិនិយោគមិនមែនពួកខ្ញុំជាអ្នកមានលុយទេពួកខ្ញុំគ្រាន់មានកម្រិតតែបងប្អូនដែលគាត់ជាអ្នកមានថវិកាគាត់វិនិយោគរួមបងប្អូនដែលមានដីគាត់វិនិយោគដីបងប្អូនណាដែលមានពូជបងប្អូនអាចណាពូជមកដាំផលិតផលដាំទីនេះពេលបានផលគឺជួយដល់ប្រសង់ខ្មែរក្រោមជួយដល់ខ្មែរក្រោមហើយក៏ពួកយើងក៏សង្ឃឹមថាខ្មែរក្រោមមកដល់ដីខ្មែរកណ្ដាលភៀមពួកយើងមានអាហារឲ្យគាត់ហូបមានផ្ទះឲ្យគាត់ស្នាក់នៅបណ្ដោះអាសន្នឬក៏ជារៀងរហូតក៏យើងមានធ្វើឲ្យដែរពួកយើងពិតជាគ្មានថវិកាជួយដល់បងប្អូនជនរួមភាសាទាំងអស់នោះទេតែពួកយើងមានចិត្តគំនិតឥឡូវពួកយើងមកមើលទៀតហើយស្អែកខាងស្អែកនេះដល់គោចូលបងប្អូនចង់វិនិយោគគោចង់វិនិយោគមន្តាចង់វិនិយោគជាចំការជាពោតជាសណ្ដែកជារុក្ខជាតិនានាជាពូជនានាជាត្រីអញ្ជើញមកចោះតាក់ទងមកលីដាទុំបើចង់វិនិយោគណាគឺនៅទីនេះគឺជាទីដែលបងប្អូនអាចវិនិយោគបានហើយវិនិយោគយ៉ាងម៉េចទៅបងប្អូនមើលថាមួយបងឲ្យមេមន់មក10 5ឆ្នាំក្រោយបងនឹងបានមេមន់ដល់10ទៅវិញទៅជួយអ្នកដទៃប៉ុន្តែបងបានមេមន់10ហើយចំណេញដែលនៅពីការចិញ្ចឹមមន់ពីឆ្នាំនេះរហូតដល់ឆ្នាំទី5គឺពេលដែលលក់ដូរនៅចន្លោះពីឆ្នាំនេះរហូតដល់ឆ្នាំទី5ចំណេញទាំងឡាយគឺបែងចែក28 46ឬក៏50វាអាស្រ័យទៅលើការចរចារវាងអ្នកចិញ្ចឹមនិងអ្នកផ្ដល់ពូជឲ្យបើនៅទីនេះដីដីបងលីតាអញ្ចឹងម្ចាស់ដីអាចយកបាន 10% ឬក៏ 20%អ្នកវិនិយោគអាចយកបាន 20 ទៅ 30% អ្នកចិញ្ចឹមគាត់អាចយក 5 ទៅ 60% ព្រោះអ្នកចិញ្ចឹមគាត់មើលខែគាត់ប្រើកម្លាំងកាយវិជ្ជាចិត្តរបស់គាត់ច្រើនជាងអញ្ចឹងយើងជួនគាត់ឲ្យច្រើនជាងពួកយើងដែលជាអ្នកវិនិយោគអញ្ចឹងអ្នកវិនិយោគបានពូជទៅវិញហើយបានដើមទៅវិញហើយគឺបានផងចុះបើខាតបងពួកយើងទៅជែកគ្នាអស់ស្រ័យដើម្បីរក្សាលំនឹង5ឆ្នាំហើយពួកយើងមានគម្រោង15ឆ្នាំមិនមែន5ឆ្នាំហើយបិទទេបើកាលណា5ឆ្នាំក្រោយយើងមើលឃើញដំណើររបស់យើងល្អហើយ
យើងទៅតែពង្រឹងយើងត្រូវពង្រីកចឹងយើងនឹងបន្តពង្រីកទៅមុខទៀតតែបើឃើញប្រាំខាងក្រោយវានៅតែនឹងប៉ុណ្ណឹងយើងទៅចែកគ្នារកដំណោះស្រាយទៀតមិនមែនឃើញវានឹងប៉ុណ្ណឹងយើងបោះចោលឬក៏ទៅស្រាប់តែប្រាំខាងក្រោយឃើញវាខូចខាតអញ្ចេះចេះប៉ុន្តែយើងរកទៅចែកគ្នារកដំណោះស្រាយដើម្បីតើទៅប្រាំឆ្នាំ10ឆ្នាំទៀតទីបំផុតខ្មែរជួយខ្មែរទីបំផុតខ្មែរជួយខ្មែរទីបំផុតខ្មែរជួយខ្មែរបងប្អូនដែលចង់ចូលរួមភូមិគុំប្រតិកម្មតាក់ទងលេខសុភា086តើណា086គឺលេខ0លេខ8លេខ1ឬក៏092លេខ0លេខ9លេខ2មេតស្មាតហើយនឹងសែលកាត23 1091 23ដុល្លារ91 20 1091ផ្ញើតាម Telegram មកក៏បានណាបើខលខលមកពីដងសញ្ញោលេខខ្ញុំ097លេខ8លេខ0លេខ0លេខ9លេខ7លេខ8 097លេខ8ឬក៏098ក៏បាន1មេតហ្វូន1ស្មាត097លេខ8ឬក៏098 23 1091ដូចសភាដែរសភាកាន់ស្មាតនឹងសេលកាតខ្ញុំកាន់មេតហ្វូននឹងស្មាតផ្ញើសារមកក៏បានខលមកខលពីរដងណាភូមិឃុំរាជកម្មអាប់អូនហ្វាមមើលធំ6រៀបចំផែនការទៅពួកបងនឹងដល់កំពង់ស្ពឺទៅដល់ជួបអូនចាក់ជាមខាន់ឃើញចដូនមួយចទួតមួយរបស់អូនហើយនោះម៉ែលីហួរព្រៃវែងដល់កម៉ែលីហួរពួកយើងបានធ្វើការងារជាមួយគាត់ហើយសភាស្រន់មានប្រពន្ធនឹងណាបងប្អូនមនកាយវាចាស់ចិត្តសូមក្រាបថ្វាយបង្គំលាសូមជម្រាបលាជួបគ្នាម៉ោង12